សូមស្វាគមន៍មកកាន់ការសិក្សាមេរៀនព្រះអភិធម្មរបស់យើងជាបន្តទៀតម្សិលមិញយើងបានសិក្សាពីដួងរួចមកហើយរំលឹកបន្តិចទៅមើលយើងអាចសូត្រថាសោមនស្សសហកតាំងទិដ្ឋកតសម្បយុត្តតាំងអសង្ខារិកាំងសោមនស្សសហកតាំងទិដ្ឋកតសម្បយុត្តតាំងសសង្ខារិកាំងខ្ញុំកណាអាត្មាបានសំណូមពរឲ្យអ្នកដែលបាននឹងកំពុងសិក្សានឹងបញ្ចេញការយល់របស់ខ្លួនឯងដោយសរសេរជា comment មើលតែក្នុងករណីណាក្នុងស្ថានភាពណាក្នុងអំពើបែបណាដែលចាត់ចូលនៅក្នុងសោមនស្សទី1នេះចាត់ចូលនៅក្នុងលោកមូលចិត្តទី1ហើយអំពើបែបណាដោយកាយក្តីវិចារក្តីចិត្តក្តីនឹងចាត់ចូលនៅក្នុងលោកមូលចិត្តដួងទី2ក៏ឃើញមានញាតិញោមប្រឹងប្រែងខ្លះដែរតែមិនតន់ច្រើនគ្នានៅឡើយទំនងជារវល់ឬក៏មិនតន់ហ៊ាននិយាយមិនគួរខ្លាចទេបើសិនជាមិននិយាយមកមិនលើកឧទាហរណ៍មកខ្ញុំកណាអាត្មាមិនដឹងថាតើញាតិញោមចាប់បានប្រមាណគ្នាហើយការយល់ខុសឬត្រូវយ៉ាងណាបើសិនជាអាចមានពេលវេលាសរសេរអំពីការយល់របស់ខ្លួនឯងនៅលើ comment ហ្នឹងទៅខ្ញុំកណាអាត្មាមានពេលនឹងបើកមើលត្រួតពិនិត្យមើលថាតើការយល់របស់កណាញាតិញោមហ្នឹងត្រឹមត្រូវដែរឬទេដូចខ្ញុំកណាអាត្មាបាននិយាយហើយថាអភិធម្មពិតប្រាកដមិនមែននៅក្នុងសៀវភៅទេអភិធម្មពិតប្រាកដគឺនៅក្នុងជីវិតរបស់យើងនៅក្នុងអំពើរបស់យើងនៅក្នុងការធ្វើការនិយាយការគិតរបស់យើងប៉ុណ្ណោះហើយអ្វីដែលគួរសង្កេតគឺយើងសង្កេតតែ3 clear ក្នុងចិត្តមួយដួងឃើញទេចិត្តនឹងវាកើតជាមួយសោមនស្សវេទនាមានន័យថាខណៈពេលដែលវាកើតឡើងត្រេកអររីករាយសោមនស្សសហកតៈនេះវាមិនមែនតែនៅក្នុងលោភៈឯក្នុងមហាកុសលក៏មានដែរប៉ុន្តែឥឡូវនេះយើងកំពុងតែសិក្សានៅក្នុងអកុសលមានលក្ខណៈរីករាយហើយទិដ្ឋកតសម្បយុត្តវាប្រកបដោយមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិគឺការយល់ខុសឃើញខុសជឿខុសពីសេចក្តីពិតនៃបរមត្ថធម៌ដូចជាការជឿមង្គលភ្ញាក់ផ្អើលអីផ្សេងសុទ្ធតែជាការយល់ខុសទិដ្ឋិទាំងអស់យើងបើលំអិតពីរឿងទិដ្ឋិនឹងទៀតវាច្រើនសរសេរមកក៏វាច្រើនដែរដូចជាសកាយទិដ្ឋិ20ដែលយល់ថាជាអញហ្នឹងអញបោះអញហ្នឹងក៏ជាមិច្ឆាទិដ្ឋិហ្នឹងដែរកើតទៅនឹងកើតនៅក្នុងលោកមូលចិត្តហ្នឹងដែលអញហ្នឹងសូម្បីតែទៅធ្វើបុណ្យហ្នឹងយល់ថាអញអ្នកធ្វើហ្នឹងអញអ្នកបានហ្នឹងក៏ទិដ្ឋិហ្នឹងដែរដែលយើងនិយាយថាធ្វើបុណ្យប៉ុន្តែលោភៈកំពុងតែកើតជាមួយនឹងទិដ្ឋិហ្នឹងហើយដល់ទៅអសង្ខារិកៈនេះគ្រាន់តែចង់សម្ដែងថាចិត្តហ្នឹងមានកម្លាំងខ្លាំងមិនចាំបាច់មានអ្នកណាបបួលដោយកាយដោយវាចាទេក៏អាចកើតឡើងបានដែរនឹងកន្លែងដែលយើងសង្កេតពិនិត្យពាក្យហើយយើងរកទៅក្នុងសកម្មភាពជីវិតយើងរាល់ថ្ងៃនឹងសម្បូរហើយបើប្រៀបជាមួយនឹងដួងទី2ខុសគ្នាតែបន្តិចខាងចុងយើងមើលតែកន្លែងខុសគ្នាបើយើងយល់មួយហើយយើងសិក្សាមួយទៀតយើងត្រូវពិនិត្យមើលកន្លែងខុសគ្នាតែខុសគ្នាតាណាខុសគ្នាត្រង់ដែលថាទី2កម្លាំងរាងខ្សោយដល់តែគេបបួលទល់តែគេពរនីទល់តែគេជំរុញអានឹងបានកើតឡើងនៅក្នុងគំនិតបែបហ្នឹងនៅក្នុងទង្វើបែបហ្នឹងវាចាបែបហ្នឹងខ្ញុំកណាអាត្មាតែងតែនិយាយរឿយនៅក្នុងធម្មទេសនាក្តីអីក្តីហ្នឹងប៉ុន្តែការដែលអ្នកមិនយល់អាចគិតថាខ្ញុំបកណាអាត្មាហ្នឹងនិយាយបៀតបៀនគេជឿអីជឿទៅមិនហាមទេរឿងជឿអីប៉ុន្តែក្រែងយើងទាំងអស់គ្នាចង់រកផ្លូវត្រូវឯងខ្ញុំកណាអាត្មាឃើញផ្លូវត្រូវណាបានយកមកប្រាប់នោះបើចង់ត្រូវប្រាប់រឿងត្រូវហើយបើតែចង់ខុសអានឹងតាមដំណើរតទៅទៀតទៅណាទិដ្ឋិយើងសិក្សាតែពីមិច្ឆាទិដ្ឋិមួយយើងទៅរកព្រះមិនឃើញយើងទៅដល់ឥណ្ឌាក៏ដោយទៅដល់ទៅសុំសុខពីឥណ្ឌាមកទៀតមិច្ឆាទិដ្ឋិទៀត
ហើយមិឆាទិដ្ឋិមិនបាច់ទៅលួចទៅប្លន់អីទេសូម្បីទៅថ្វាយអង្គមព្រះហ្នឹងយល់ថាព្រះឲ្យសេចក្តីសុខមិឆាទិដ្ឋិទៀតអកុសលកើតពេលថ្វាយអង្គមព្រះហ្នឹងណាទៅថ្វាយអង្គមព្រះដុតធូបដុតទៀនហ្នឹងយើងមិនដែលដឹងថានឹងជាអកុសលទេដឹងជាបាបទេបាបដែលយើងកំពុងធ្វើពេលថ្វាយអង្គមព្រះហ្នឹងណាហើយយើងរាល់ថ្ងៃឲ្យតែនឹកថាថ្វាយអង្គមព្រះដឹងតែបានបុណ្យបានមកពីណាបើមិឆាទិដ្ឋិវាកើតហើយមិឆាទិដ្ឋិវាមានដែលកើតជាមួយនឹងមហាកុសលវាកើតតែជាមួយអកុសលជាលោភៈនឹងឯងដែលយើងត្រូវសិក្សាលំអិតទៅនឹងប៉ុន្តែមិនមែនបាននេះតែយើងសិក្សាទៅយើងឈប់ថ្វាយបង្គំប៉ុន្តែ the way ប៉ុន្តែរបៀបនៃការថ្វាយបង្គំរបស់អ្នកដែលយល់ដឹងគឺថ្វាយបង្គំដោយមហាកុសលគេអត់មានសុំអីពីពុទ្ធទៀតទេដោយយកគុណដាក់ពីមុខហើយបំពេញសេចក្តីល្អដោយខ្លួនឯងអានោះចាំមើលយើងរៀនដល់មហាកុសលបានដឹងថាទៅយើងសោមនស្សថ្វាយបង្គំព្រះដោយមហាកុសលនោះគេថ្វាយបង្គំមិនប៉ុន្តែលើគ្រាន់តែចង់ប្រាប់ថាថ្វាយបង្គំរាល់ថ្ងៃទាំងអស់គ្នានឹងច្រើនតែថ្វាយបង្គំដោយលោភៈដោយយល់ថាថ្វាយបង្គំទៅបានសេចក្តីសុខពុទ្ធនឹងឲ្យសេចក្តីសុខនេះយល់ខុសមិឆាទិដ្ឋិនៅនងឯងបានទឹកមុនពីព្រះមកក៏សុបាយចិត្តទៅបានទទួលព្រះសរីរកធាតុព្រះក៏ដោយក៏អថាអូអញបានទូឡាយប្រកាសជាបានសេចក្តីសុខអញ្ចេះអញ្ចោះប្រាថ្នានេះប្រាថ្នានោះទៅអាហ្នឹងត្រេកអរពេលហ្នឹងមិនមែនមហាកុសលទេគឺលោភៈដែលសម្បយុទ្ធជាមួយនឹងមិឆាទិដ្ឋិសួរថាប៉ុន្មានគ្នាដែលនាំគ្នានិយាយឲ្យដឹងរឿងហ្នឹងរាល់ថ្ងៃភ្លុកទឹកភ្លុកដីហ្នឹងឥឡូវប៉ុណ្ណឹងចោះនិយាយទៅវាប៉ះពាល់ច្រើនប៉ុន្តែថាធัวតែយ៉ាងម៉េចគឺអញ្ចឹងហើយដឹងនិយាយទៅតាមកិលេសមនុស្សមិនទេឥឡូវសិក្សាលោភៈមូលចិត្តប្រការទី3ជាបន្តទៀតសោមនស្សសហកតាំងទិដ្ឋិកតវបយុត្តតាំងអសង្ខារិកាំងដើម្បីឲ្យយល់ឆាប់និយាយរួមទៅនៅក្នុងលោភមូលចិត្តទាំង8ហ្នឹងណាបើយើងយល់1អាចយល់2ដែលយល់3អាចយល់4ឲ្យយើងសង្កេតតែកន្លែងខុសគ្នាតែបន្តិចយល់ហើយតែបើមិនយល់មួយទេច្រឡំបល់គ្នានៅហ្នឹងទី3នេះប្រៀបជាមួយនឹងទី1ខុសគ្នាមួយកន្លែងមានឃើញកន្លែងខុសគ្នាទេប្រៀបជាមួយទី1មកយកទី3ទៅប្រៀបមួយទី1មកមានឃើញកន្លែងខុសគ្នាទេសោមនស្សសហកតាំងដូចគ្នាទេដូចទិដ្ឋិកតវបយុត្តតាំងដូចគ្នានឹងទី1ឯងខុសគ្នាខុសគ្នាអសង្ខារិកាំងដូចគ្នាអញ្ចឹងដើមនិងចុងដូចគ្នាខុសគ្នាកដាលអញ្ចឹងបើសិនជាយល់អាទី1ហើយទី3នេះយើងដកទិដ្ឋិចេញមកចិត្តនឹងវាត្រេកអរដែរវាកើតឡើងដោយមានកម្លាំងដែរប៉ុន្តែវាអត់មានទិដ្ឋិឯក្នុងនឹងអត់មានមិឆាទិដ្ឋិនៅក្នុងនឹងទេដកមិឆាទិដ្ឋិចេញមកជាចិត្តនឹងហើយពីព្រោះគណៈពេលដែលសបាយរីករាយវាមិនមែនចេះតែមិឆាទិដ្ឋិរហូតទេជាងកាយវាកាន់តែត្រេកអរខ្ញាក់អញ្ចឹងទៅវាមិនបានទៅគិតរឿងបុណ្យបាបអីវាមិនមែនទៅប្រកាន់ថាអញអ្នកសបាយអីក៏វាត្រេកអរមកខ្ញាក់អញ្ចឹងទៅនឹកដល់រឿងអីដែលសបាយចិត្តហ្នឹងក៏សើចអញ្ចឹងទៅវាមិនបានគិតថាអញអ្នកសបាយអ្នកអីជាសកាយទិដ្ឋិឬក៏ជាសស្សតទិដ្ឋិអីនៅក្នុងហ្នឹងអត់ទេវាសបាយមកខ្ញាក់អញ្ចឹងទៅណាប៉ុន្តែវាមិនមែនជាចិត្តកុសលទេពីព្រោះវាជាប់ជាមួយនឹងអារម្មណ៍វានៅមានអកុសលចេតសិកអីដតីទៀតអហិរិកៈអនត្តបៈអីនៅក្នុងនឹងច្រើនទៀតហើយបើយល់អាទី3នឹងហើយទី4នេះក៏អត់ពិបាកដែរខុសគ្នាតែចុងតិចទេឃើញទេគ្រាន់តែទី3ហ្នឹងមិនចាំបាច់នរណាបបួលហើយដល់ទី4វារៀងខ្សោយវាចាំបាច់ត្រូវការបបួលដឹកនាំប៉ុន្តែអត់មានមិឆាទិដ្ឋិដូចគ្នាតែនៅតែជាអកុសលឧទាហរណ៍ចុះមិឆាទិដ្ឋិនោះវាមានច្រើនប្រភេទលើខ្ញុំកណាអាត្មាលើកអំពីនិយសកាយទិដ្ឋិសកាយទិដ្ឋិដែលយល់ថាមានអញមែនតែនណានៅក្នុងបញ្ញខណ្ឌហ្នឹងយល់ថាមានអញមែនតែនប៉ុន្តែពិតវាអត់មានអញអីទេប៉ុន្តែទិដ្ឋិវាប្រកាន់ថាមានអញទិដ្ឋិមានច្រើនយ៉ាងហ្នឹងបានអាត្មាលើកតែរឿងទិដ្ឋិប្រកាន់អញមួយចុះគណៈពេលយប់ហ្នឹងចេញមកក្រៅអបសុកនៅក្នុងអញ្ចឹងទៅចេញមកក្រៅស្រូបខ្យល់អាកាសស្រួលខ្លួនអញ្ចឹងណាស្រួលមើលពន្លឺប្រច័ណ្ឌទៅក៏សប្បាយចិត្តឃើញទេមានណាបបួលទេអត់ទេបើគណៈហ្នឹងមានមិឆាទិដ្ឋិអត់ទេរីករាយនេះលោភមូលចិត្តប្រការទី3ហើយបើយល់អានឹងហើយទៅទី4ទៅគណៈថែមថាវាកម្លាំងខ្សោយបើដល់គេនោះនេះមើលប្រច័ណ្ឌស្អាតណាចេញមកមើល
ចេញមកក៏ឃើញទៅក៏ស្រស់ស្អាតរីកត្រេកអររីករាយជាមួយនឹងពន្លឺប្រច័ណ្ឌអីចឹងទៅគណៈហ្នឹងលោកប្រមូលចិត្តប្រការទី4មានឧទាហរណ៍ជាច្រើនទៀតអាហ្នឹងនៅក្នុងស្រាលហើយនៅក្នុងកម្មបទនៅក្នុងស្អីសំបីតពួកអ្នកបានឈានបានអីហ្នឹងក៏មានដែរប្រព្រាចមិច្ឆាទិដ្ឋិដូចជាទិដ្ឋិ62អីហ្នឹងគឺថារត់មិនរួចទេនឹងចឹងខ្ញុំកណាអាត្មាកាន់ឲ្យជាកលឹះហើយរកឧទាហរណ៍គំរូក្នុងគម្ពីររកក្នុងជីវិតរបស់យើងណាខ្ញុំកណាអាត្មានៅតែចង់ឲ្យញាតិញោមយកមកគិតតាមពាក្យហ្នឹងតាមពាក្យនឹងគណៈរីករាយគណៈចិត្តហ្នឹងមានកម្លាំងដោយខ្លួនឯងហើយមានមិច្ឆាទិដ្ឋិនិងប្រឆាមិច្ឆាទិដ្ឋិហើយដាក់បញ្ចូលទៅអាណាចូលនៅមួយណាចូលមួយណាមេរៀនពិតប្រាកដមិនមែននៅក្នុងអត្ថបទហ្នឹងទេមិនមែននៅក្នុងគម្ពីរទេគឺនៅក្នុងការប្រព្រឹត្តរបស់យើងជាប្រចាំរាល់ថ្ងៃចូលពុគគុណចេញពីពុគគុណដាំបាយហូបបាយឆ្ងាញ់ពេញចិត្តអីតនេតនាអីគឺថាវាអត់លើសពីចិត្តអស់ហ្នឹងឯងខ្ញុំកណាអាត្មាមិនបាននិយាយច្រើនប៉ុន្តែចង់ឲ្យអ្នកទាំងអស់គ្នានឹងបញ្ចេញការយល់មើលសរសេរបានច្រើនជាងនឹងបន្តិចคลิปមុនដូចជាមិនសូវឃើញអ្នកហ៊ានសរសេរសោះការខ្មាស់អៀនខ្លាចខុសខ្លាចអីអាហ្នឹងជាមានអ្នកទេអញហ៊ានសរសេរខ្លាចខុសខ្មាស់គេអ្នកអាខ្មាស់គេហ្នឹងអកុសលទៀតនៅក្នុងតោសៈតាហ្នឹងបើខ្មាស់បាបអាហ្នឹងបានបុណ្យតែបើខ្មាស់គេរឿងល្អអាហ្នឹងបាបបដ ாய் អញ្ចឹងសង្ឃឹមថាមានអ្នកយកចិត្តទុកដាក់ទៀងទាត់ឲ្យរកឧទាហរណ៍នៅក្នុងជីវិតខ្លួនឯងអញ្ចឹងណានៅក្នុងជីវិតខ្លួនឯងបើយើងរកអត់ឃើញទេប្រតិបត្តិសតិប្បដ្ឋានអត់កើតទេឧទាហរណ៍ដូចជាព្រះអង្គសម្ដែងថារាគៀងវាចិត្តតាំងរាគៀងចិត្តតន្តវិជានេតិអញ្ចឹងចិត្តកំពុងដែលប្រកបដោយរាគៈហ្នឹងក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈហើយយើងទៅរកពេលណាបើពេលសោយអារម្មណ៍សពគ្រប់យើងអត់ដឹងក្នុងជីវិតយើងអត់ដឹងទៅរកពេលណាដែលហៅថា mental development in daily life គឺការប្រតិបត្តិនៅសតិប្បដ្ឋានហ្នឹងការមានសតិហ្នឹងក្នុងជីវិតប្រចាំថ្ងៃសូម្បីតែកំពុងនិយាយហ្នឹងបើកុំព្យូទ័រហ្នឹងយើងបានរបស់ថ្មីប្រើហ្នឹងតើចិត្តអីគឺវាមានចិត្តហ្នឹងកើតរហូតដឹងវាមានអត់ចិត្តណាបើមិនមានចិត្តមិនស្គាល់ថានេះទូរស័ព្ទអញទូរស័ព្ទគេហើយកាន់ហ្នឹងកាន់ដោយចិត្តអីហើយថាតើមានទាំងអស់នៅក្នុងលោភមូលចិត្តហ្នឹងមានខ្ញុំកណាអាត្មាគ្រាន់តែឲ្យកន្លឹះបន្តិចប៉ុណ្ណឹងហើយខំរកឧទាហរណ៍ខ្លួនឯងមើលដំបូងវាពិបាកមែនទេរៀនអីក៏ដោយវាមិនស្រួលប៉ុន្តែខ្ញុំកណាអាត្មារៀនអភិធម្មហ្នឹងដូចជាឆ្ងាញ់ដាក់ទៅវាត្រូវវានៅក្នុងជីវិតយើងអ្នកខ្លះរៀនអត់យល់អាត្មាមិនដឹងដែរវាមិនមានឧបនិស្ស័យក៏មិនដឹងហើយអាត្មាដាក់ទៅវាត្រូវដាក់ទៅឃើញអាសភាវៈនេះវាកើតមិនហ្នឹងឃើញតែហ្មងមិនមែនឃើញក្នុងកពីទេឃើញក្នុងអាជីវិតយើងហ្នឹងតែហ្មងមិនដឹងថាធัวនេះអត់មានចាំបាច់ត្រូវរកអីទៀតផងវាខ្វះតែវិជាសម្រាប់កំណត់ដឹងវាតែប៉ុណ្្នឹងឯងអញ្ចឹងបាននៅក្នុងសតិប្បដ្ឋានសូត្រព្រះអង្គសម្ដែងថាអាតាបិសម្បជាណោសតិម័យវិនយលោកេអភិជាតោមនសੰណាគឺដើម្បីមានសតិហើយចុងក្រោយដើម្បីអីគឺដើម្បីឲ្យកើតបញ្ញាហើយបើបញ្ញាកើតឡើងហើយវាដឹងរឿងអស់ទៅវាមានអីទៀតទិសដៅដែលព្រះអង្គឲ្យចម្រើនសតិហ្នឹងគឺដើម្បីបញ្ញាហើយតែបញ្ញាឃើញច្បាស់ហើយវាមិនចាំបាច់ប្រាប់ថាត្រូវធ្វើមិនទៀតទេដូចជាយើងអង្វែងផ្លូវអញ្ចឹងដល់ពេលយើងដឹងថាផ្លូវត្រូវហើយត្រូវធ្វើមិនទៀតអាហ្នឹងវាមិនមែនជាសំណួរទេតែដឹងថានេះផ្លូវត្រូវដើរខ្លួនឯងប៉ុន្តែនៅតែធ្វើមិនមកវាមិនតាន់ស្គាល់ផ្លូវហ្នឹងប៉ុណ្្នឹងចុះសង្ឃឹមថាញាតិញោមយកទៅពិសោធន៍មើលឲ្យឃើញថាញាតិញោមហ្នឹងបានរៀនមែនហើយបើថាមិនរៀនក៏នៅតែបរៀនអញ្ចឹងញាតិញោមសម័យហ្នឹងមិនរៀនក៏អាត្មាអាប់ឡូតទុកក្នុង YouTube អញ្ចឹងទៅឲ្យកូនចៅជំនាន់ក្រោយរៀនទៀតអញ្ចឹងសូមបញ្ចប់ត្រឹមប៉ុណ្ណេះសម្រាប់ថ្ងៃហ្នឹង